សួស្តីបាទបងប្អូនអរគ្នាដែលនិយមតាមដាន Channel YouTube របស់ខ្ញុំបាទថ្ងៃនេះមកហាត់ប្រាណម្ដងបងប្អូនកុំឲ្យតែដើរលេងតាមវាលស្រែពេកកុំឲ្យបងប្អូនពិបាកមើលឥឡូវមកមើលខ្ញុំហាត់ប្រាណម្ដងបងប្អូនតោះ Let's go ទៅមើលខ្ញុំហាត់ប្រាណទាំងអស់គ្នាចាំមើលតែខ្ញុំលើកបានប៉ុន្មានអីប៉ុន្មានទាញបានប៉ុន្មានអញ្ចឹងបងប្អូនព្រោះអីយើងហាត់រាល់ថ្ងៃដែរចាំមើលណាប៉ុន្តែដាក់ច្រនពេកក៏ពិបាកលើកដែរបងប្អូនដោយសារវាធ្ងន់ពេកបងប្អូនឥឡូវយើងទាញយកកម្លាំងដៃសិន1 2 3 4 5 6 7 8 9 10 11 12នៅបងប្អូនអើយ13 14rồiនៅបងប្អូនអូយដោយសារធ្ងន់ពេកនោះយើងដាក់អាដុំជាងច្រនពេកបងប្អូនអញ្ចឹងឲ្យយើងទិញអត់បានច្រនទេបងប្អូនហត់អាយ៉ាយើងដោះអាវបើចេញសាច់បងប្អូនចំសាច់លយដល់បងប្អូនអូបងមើលសាច់បងប្អូនយើងនិយាយថាអែមដែរណូមួយអង្គក្នុងលយបងប្អូនអេបងប្អូនចង់និយាយថាហ្នឹងយើងហាត់មិនសូវបានយូរហើយបងយើងយងដៃម្ដងបងប្អូនយងខ្លួនអត់រួចអត់ចុយអូ2 3អូយមួយសាច់បងប្អូនអូយធ្ងន់ណាស់ដឹងថាខ្លួនឯងធ្ងន់ហ្មងបងប្អូនមករយៈនេះប្រហែលជាឡើងគីឡូបងប្អូនអញ្ចឹងតោះយើងឈប់ទីអាហ្នឹងយើងលើកអានោះម្ដងលើកអានៅកណ្ដាលអាដុំកណ្ដាលម្ដងមើលបងប្អូនតាអាដុំកណ្ដាលហ្នឹងយើងលើកបានប៉ុន្មានឯប្រមាណហ្នឹងយើងទាញកៅអីចូលបន្តិចបងប្អូនទាញកៅអីចូលបន្តិចអូចង់និយាយថាអាដុំកណ្ដាលហ្នឹងធ្ងន់បងប្អូនអូយមកខាង10គីឡូនឹងពីណាគេដាក់មកខាង10គីឡូអញ្ចឹងយើងលើក10គីឡូហ្នឹងត្មងដល់បងប្អូនកុំឲ្យចាញ់ចិត្តអ្នកដាក់បងប្អូនតោះបងប្អូនប្រុងប្រៀបចាស់អូយ10គីឡូបងប្អូនមកខាង10គីឡូអញ្ចឹងវាស្មើនឹង20គីឡូបងប្អូនអូយមិនធម្មតាទេបងប្អូនអើយតោះទៅទៀតទៅកលចូលសិនអោកន្លែងឲ្យវាសុបសនុកលើកបងប្អូនហើយចាំមើលយើងលើកអាកណ្ដាលហ្នឹងបានប៉ុន្មានអញ្ចឹងបងប្អូនទាំងអស់គ្នាអូយចាំមើលអូយចង់និយាយថាធ្ងន់មែនតើបងប្អូនដោយសារហ្នឹងធ្ងន់ពេកអូមកខាង10គីឡូហើយធម្មតាយើងលើកផ្ដេកអញ្ចឹងមិនសូវបានច្រោនទេបងប្អូនចាំមើលដល់លើកទាំងអស់គ្នាតាមទស្សនាជាក់ស្ដែងទាំងអស់គ្នាតើខ្ញុំលើកបានប៉ុន្មានអញ្ចឹងបងប្អូនតោះ1 2 3 4អូបាន14ទេបងប្អូនទៅលេងរួចទៅធ្ងន់ពេកអើយទៅធ្ងន់ដល់បងប្អូនអើយ